subscribe និង សញ្ញា រូប កណ្ដឹង នៅ លើ channel share វត្ត ទាំង អស់ គ្នា ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី ផ្លាច់ ផ្លាច់ ជា រៀង រាល់ ថ្ងៃ បាទ សូម ស្វាគមន៍ ប្រិយ មិត្ត ទាំង អស់ នៅ តាម បណ្ដាញ សង្គម YouTube ទាំង អស់ គ្នា បាទ យើង មក តាម ដាន នៅ ព័ត៌មាន ថ្មី មួយ ទៀត ហើយ បាទ ផ្ទះ ណា មាន កន្លាត ដាក់ បាយ ឲ្យ ស៊ី ចិញ្ចឹម វា ផង ចិត្ត មាន ហាង ឆេង នាំ ចេញ ហើយ បាទ គឺ កន្លាត សត្វកន្លាតបើនិយាយសម្រាប់ប្រទេសកម្ពុជាគឺជាសត្វដ៏រំខានសម្រាប់ការរស់នៅនិងมันមានប្រយោជន៍សូម្បីតែបន្តិចព្រោះតែសត្វនេះជាប្រភេទសត្វល្អិតចង្រៃបំផ្លាញសម្ភារៈដូចជាក្រដាស់ឬក៏សន្លឹកការរបស់បងប្អូននិងមានក្លិនឆ្អេះអាក្រក់និងសម្បូរទៅដោយមេរោគផ្សេងៗជាដើមបើនិយាយចំពោះស្ត្រីស្ត្រីវិញជាពិសេស ជាសត្វដែលស្ត្រីស្ត្រីស្អប់នឹងខ្លាចបំផុតមួយផងដែរតែយ៉ាងណានេះគ្រាន់តែជាទស្សនៈរបស់បងប្អូនខ្មែរយើងតែប៉ុណ្ណោះរឿងខុសផ្ទុយស្រឡះពីយើងនឹងប្លែកភ្នែកនោះគឺនៅក្នុងខេត្តឈិងឆាងនៃប្រទេសចិនវិញគេបានយកសត្វកន្លាតទៅចិញ្ចឹមលក្ខណៈកសិដ្ឋានរហូតដល់ទៅប្រមាណ 6000 លានក្បាល ដើម្បីចម្រាញ់ចេញជាភេសជ្ជៈសម្រាប់ប៉ូវកម្លាំងជំនួយដល់សុខភាពនិងព្យាបាលជំងឺជាមួយនឹងរោងចក្រចម្រាញ់កែច្នៃយ៉ាងធំផងដែរដំណើរការនៃការផលិតដោយប្រើម៉ាស៊ីនទំនើបទាំងអស់និងរក្សាសត្វកន្លាតនៅឲ្យនៅកន្លែងស្ងួតល្អហើយសត្វកន្លាតក៏ត្រូវតែស្ងួតដូចគ្នាបន្ទាប់មកគេដាក់ទឹកចូលនិងដាក់ ចូលដបជាប្រភេទដបកែវទឹកចម្រាញ់ពីកន្លាតទាំងនេះត្រូវបានចែកចាយទៅកាន់មន្ទីរពេទ្យឈៀង4000កន្លែងនៅក្នុងប្រទេសចិនវាមានរសជាតិមិនឆ្ងាញ់ពិសារណាស់ណាទេគឺមានតែរសជាតិផ្អែមតិចៗសម្រាប់អ្នកមានជំងឺក្រពះនិងផ្លូវដង្ហើមគ្រូពេទ្យនៅប្រទេសចិនបានចេញវិជ្ជបញ្ជាឲ្យទៅទិញទឹកចម្រាញ់ចេញពីសត្វកន្លាតនេះ មកញ៉ាំព្រោះវាអាចជួយព្យាបាលជំងឺនេះឲ្យជាសះស្បើយបានផងដែរគ្រូពេទ្យបានឲ្យយោបល់ថាពេលទិញយកមកគួរតែញ៉ាំម្ដងមួយក្អឹកឲ្យអស់តែម្ដងដោយសារតែក្លិនវាពិបាកទ្រាំបន្តិចដូចដែលបានបង្ហាញពីការញ៉ាំរបស់គ្រូពេទ្យនៅក្នុងវីដេអូស្រាប់ផងដែរ បាទគឺចំពោះរឿងនេះគឺសត្វក្រឡាតដែលបងប្អូនខ្មែរយើងប្រជាជនខ្មែរយើងតែងតែស្អប់ហើយនឹងខ្ពើមនឹងមានក្លិនអាក្រក់នោះគឺនៅប្រទេសចិនបានចម្រាញ់សត្វក្រឡាតនិងមានកសិដ្ឋានចិញ្ចឹមក្រឡាតនឹងជាង 6000 ក្បាលហើយយកមកចម្រាញ់ធ្វើជាទឹកប៉ូវកម្លាំងនិងព្យាបាលជំងឺដូចជាជំងឺក្រពះអីជាដើមផងដែរ បាទគឺពិតជាអស្ចារ្យមែនតើក្នុងអត្ថបទនេះគឺនិយាយតែក្នុងប្រទេសចិនទេមិនដឹងថានៅប្រទេសផ្សេងៗនឹងមានលក្ខណៈបែបនេះដែរឬទេបាទអត្ថបទនេះខ្ញុំដកស្រង់ចេញពីគេហទំព័រ មកនេះប្រេសបាទបើចង់ឃើញវីដេអូនិងមើលព័ត៌មានលម្អិតអាចចូលទៅក្នុងគេហទំព័រនេះផ្ទាល់ផងដែរបាទនៅពេលនេះអត្ថបទទី1ក៏ខ្ញុំបាទសូមបញ្ចប់ត្រឹមពេលនេះនិងបង្ហាញអារម្មណ៍ប្រិយមិត្តទាំងអស់ទៅតាមដាននៅព័ត៌មានទី2វិញម្ដងបាទឃើញគេជួបទុក្ខមិនដែរជួយគេពេលជួបហេតុការណ៍មួយខ្លួនឯងទៅភ្ញាក់ខ្លួនព្រឺនមនុស្សរស់នៅសត្វថ្ងៃមានច្រើនប្រភេទណាស់មានទាំងមនុស្សចិត្តល្អមនុស្សចិត្តអាក្រក់ចិ
ខ្លះមានរូបស្អាតហើយថែមទាំងចិត្តល្អទៀតឯអ្នកខ្លះវិញរូបអាក្រក់ហើយក៏ចិត្តអាក្រក់ទៀតតែយ៉ាងណាក៏ដោយនឹងមានមនុស្សល្អជាច្រើនដែលចូលចិត្តធ្វើអំពើល្អព្រោះដោយសារតែអំពើល្អកាលណាអ្នកបានប្រព្រឹត្តវាហើយអ្នកក៏មានសេចក្តីសុខសប្បាយរីករាយក្នុងចិត្តទៅតាមនោះដែរពេលយើងបានជួបគេ ជួយគេគេតែងតែសម្ដែងការសប្បាយចិត្តនិងអរគុណមកយើងអញ្ចឹងហើយយើងក៏មានភាពសប្បាយរីករាយទៅជាមួយនឹងគេដែរតែសម្រាប់មនុស្សមួយចំនួនវិញមិនចូលចិត្តធ្វើនៅអំពើល្អនោះទេដោយសារតែគេគិតថា
ំពើល្អលំបាកមិនសមនឹងខ្លួនខ្ជិលជួយគេនាំតែពិបាកដល់ខ្លួនទោះខ្លួនអាចជួយគេបានក៏ដោយអំពើល្អមិនសូវមានអ្នកចង់ធ្វើទេតែបើអំពើអាក្រក់វិញសម្បូរអ្នកប្រព្រឹត្តណាស់សម្រាប់សង្គមបច្ចុប្បន្ននេះតែយ៉ាងណាអ្នកល្អនៅតែល្អអ្នកអាក្រក់នៅតែអាក្រក់ទៅតាមប្រភេទមនុស្សតែប៉ុណ្ណោះបើគិតតាមធម៌នៃព្រះវិញបានទូន្មានថាការធ្វើអំពើល្អរមែងតែបានផលល្អតបស្នងមកយើងវិញនៅថ្ងៃអនាគតជាក់ជាមិនខានសេចក្តីល្អពិតជាបានធ្វើឲ្យចិត្តអ្នកបានរីករាយនិងធ្វើឲ្យចិត្តអ្នកបានស្ងប់និងបាននឹងមិនបានដេកភ័យព្រួយនៅមិនសុខដូចអ្នកប្រព្រឹត្តអំពើអាក្រក់នោះទេនៅក្នុងអត្ថបទនេះគឺបានបង្ហាញពីមនុស្សស្រីពីរនាក់ដែលជាមិត្តភក្តិនឹងគ្នាធ្វើទៅនឹងគ្នាធ្វើទៅណាមកណាជាមួយគ្នាហើយក្នុងនោះមាននារីម្នាក់ចូលចិត្តធ្វើអំពើល្អចូលចិត្តជួយអ្នកដទៃឯនារីម្នាក់ទៀតជាមនុស្សមិនសូវជាចូលចិត្តជួយអ្នកដទៃទេដោយសារតែនាងគិតថាលំបាកស្អប់ខ្ពើមគិតពីឋានៈទូនាទីជាដើមតែរឿងមួយដែលមនុស្សស្មានគឺថ្ងៃមួយគ្រាមានអាសន្នកើតឡើងចៅបានឆក់កបោបនារីជាអ្នកមិនសូវជាចេះជួយអ្នកដទៃនោះទេតែដោយសារសំណាងល្អមានមនុស្សជាច្រើនបានជួយចាប់ចៅនិងយកកបោបឲ្យនាងវិញព្រោះនាងបានសេពគុណនិងមិត្តភ័ក្តិល្អរឿងដែលភ្ញាក់ផ្អើលនោះគឺអ្នកដែលបានជួយវាចៅជួយយកកបោបឲ្យនាងវិញនោះសុទ្ធសឹងតែជាមនុស្សដែលនារីម្នាក់ទៀតធ្លាប់បានជួយទាំងអស់នេះហើយបានគេនិយាយថាការធ្វើអំពើល្អរមែងជួបតែមនុស្សល្អនិងទទួលបានផលល្អទៅតាមនោះដែររឿងមួយនេះបានធ្វើឲ្យនារីម្នាក់ខាងលើអាចកែប្រែពីការមិនចេះជួយគ្នាឲ្យទៅជាមនុស្សម្នាក់ដែលចេះធ្វើអំពើល្អចេះជួយឡើងវិញយ៉ាងរីករាយវីដេអូមួយអប់រំនេះបានឆ្លុះបញ្ចាំងពីជ្រុងមួយដែលបានកើតឡើងនៅលើសង្គមយើងបច្ចុប្បន្នដែលគ្រប់គ្នាគួរតែរៀនជួយគ្នាក្នុងគ្រាលំបាកតាមលទ្ធភាពដែលយើងអាចជួយបានការជួយរបស់យើងបន្តិចបន្តួចប៉ុន្តែមានតម្លៃធំធេងចំពោះដែលអ្នកដែលត្រូវការជំនួយយ៉ាងពិតប្រាកដបាទគឺជាអត្ថបទអប់រំមួយតទៅជាមួយនឹងការធ្វើអំពើល្អនិងការធ្វើអំពើអាក្រក់ផងដែរបាទគឺធ្វើអំពើល្អគឺតែងតែជួបនឹងអំពើល្អបាទអត្ថបទនេះខ្ញុំដកស្រង់ចេញពីគេហទំព័រ Morning Press ដូចគ្នាបាទបើសិនជាចង់ដឹងព័ត៌មានលម្អិតនិងចង់ទស្សនានឹងវីដេអូអាចចូលទៅគេហទំព័រផ្ទាល់ហើយយើងស្វែងរកនៅអត្ថបទដែលខ្ញុំបាទអាននេះផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា